យូមីងសុងអ្នកបានមកតើអ្នកមិនបានដើរតាមចាងយ៉ាងទេតើវាទៅដោយរបៀបណាមីងឆេងអ្នកគឺជាចុងភៅដ៏ល្អម្នាក់អ្នកត្រូវធ្វើច្រើនភ្នែករបស់ហ្វូងមនុស្សងាកមករកខ្ញុំរងចាំចម្លើយពីខ្ញុំដែលបានឆ្លងកាត់វាតាមពិតខ្ញុំមិនដឹងទេនោះគឺហត់នឿយណាស់មូលហេតុដែលខ្ញុំមិនបាននិយាយអ្វីនៅពេលនេះខ្ញុំមិនចង់ហែកមុខខ្ញុំទេបន្ថែមភាពអាម៉ាស់ចំពោះការជួបជុំនេះទោះយ៉ាងណាក៏ដោយគាត់មិនអាចសងប្រាក់ពី3ថ្ងៃបានទេមីងចេញតាមពិតបាទខ្ញុំពេញចិត្តក្នុងការស្ដាប់តើអ្នកអរគុណគាត់សម្រាប់អ្វីលុយដែលគាត់រកបានពីការដើរតាមនៅគួរតែជាការដឹងគុណរបស់គាត់ចំពោះអ្នកខ្ញុំចង់អរគុណអ្នកដែលមានបច្ចុប្បន្នច្រើនជាងថ្ងៃនេះល្អណាស់តើអ្នកមានស្ថានភាពអ្វីវាមិនល្អទេបញ្ចាំងពន្លឺដោយមើលទៅអស្ចារ្យនិយាយថាជំនួយរបស់ខ្ញុំខុសពីគាត់50នៃភាគហ៊ុនត្រូវបានប្រគល់មកវិញបញ្ចោញអារម្មណ៍ថាខ្ញុំមិនអាចទ្រទ្រង់ជញ្ជាំងដោយភពបានទេខ្ញុំខ្ជិលពេកក្នុងការបំបែកវាអស្ចារ្យណាស់ដែលមនុស្សម្នាក់មិនចេះខ្មាស់អៀនវាកើតឡើងដូច្នេះដែលមិត្តរួមថ្នាក់នៅទីនេះថ្ងៃនេះតើខ្ញុំជាអ្នកមានតែម្នាក់ឯងគឺជាអ្វីការខ្លាយជាអ្នកមានជាមួយមនុស្សគ្រប់គ្នាគឺជារឿងត្រឹមត្រូវដែលត្រូវធ្វើខ្ញុំបានសម្រេចចិត្តផ្ដល់ភាគហ៊ុនពាក់កណ្ដាលរបស់ខ្ញុំដល់អ្នករាល់គ្នាខ្ញុំចង់វិនិយោគខ្ញុំបានយកលុយប្តីខ្ញុំទាំងអស់មិត្តរួមថ្នាក់ចាស់មិនអាចនឹកខ្ញុំបានទេយាយសូមអញ្ជើញមកអ្នករាល់គ្នាផ្ទេរប្រាក់ខ្ញុំនឹងធ្វើស្ថិតខ្ញុំកាន់តែប្រសើរមិនអីទេមួយបន្ទាប់ខ្ញុំបានមើលមិត្តរួមថ្នាក់របស់ខ្ញុំភាគច្រើនចំណាយប្រាក់សន្សំរបស់ពួកគេបោះវាទៅក្នុងហាងរបស់ចាងយ៉ាងមីងចេញអ្នកកាន់តែស្មោះត្រង់និយាយការពិតតើអ្នករកលុយដោយដើរតាមគាត់ទេគុំរីកាអំពីសុវត្ថិភាពលីមីងឆេងគុំនិយាយបង្កាច់បង្ខូចខ្ញុំនៅមុខផ្កាថ្នាក់លុយដែលខ្ញុំរកបានអាចបង្ហាញដល់មនុស្សគ្រប់គ្នាឥឡូវនេះ Boss Yang អ្នកគឺល្អបំផុតហេតុអ្វីបានជាខ្ញុំស្ដាប់អ្នកផ្សេងប្រសិនបើខ្ញុំចង់ជឿខ្ញុំគ្រាន់តែជឿលើអ្នកមិត្តរួមថ្នាក់ចាស់ខ្ញុំដឹងថាគ្មានអ្វីដែលខ្ញុំអាចធ្វើបានទេទុកតែខ្មោចដែលនឹងត្រូវស្លាប់នោះហើយជាអ្វីដែលវាមានអារម្មណ៍ចាំមីងជេងជាវីតើអ្វីដែលអ្នកទើបតែនិយាយទៅកាន់យ៉ាវយ៉ាវពិតទេអ្នកបានលះបង់ហាងនៅក្នុងកៅអីខនធីតើអ្នករកលុយតាមចាងយ៉ាងទេវាជារឿងវែងឆ្ងាយតើខ្ញុំអាចស្នើសុំឲ្យចាងយ៉ាងផ្គប់ចិត្តខ្ញុំយ៉ាងដូចម្តេចនិងរបៀបស្វែងរកនរណាម្នាក់ដើមដីលួចរូបមន្តរបស់ខ្ញុំរឿងដែលបណ្ដេញខ្ញុំចេញត្រូវបានគេប្រាប់យ៉ាងច្បាស់មុខរបស់អ្វីពីការភ្ញាក់ផ្អើលដល់ភាពមិនប្រាកដប្រជាបន្ទាប់មកខ្ញុំមិនអាចជួយបានទេប៉ុន្តែវាប្រហារឲ្យខ្ញុំដឹងថាចាងយ៉ាងមិនមែនជាមនុស្សល្អទេខ្ញុំមិនរំពឹងថាអ្នកនឹងខិតខំធ្វើការខ្លាំងណាស់សម្រាប់គាត់រយៈពេល3ខែប្រើជំនាញរបស់អ្នកដើម្បីជួយគាត់សងបំណុលគាត់នឹងធ្វើបាបអ្នក800យ៉ននោះគឺធ្វើឲ្យអ្នកអាម៉ាស់មុខដោយចិត្តណាមែនទេគ្មានអ្វីទេវាផុតទៅហើយទោះយ៉ាងណាក៏ដោយគាត់នឹងមិនអាចលោតបានពី3ថ្ងៃទេគាត់បានលួចរូបមន្តរបស់អ្នកអគិសនីនៅតែធំដដែលតើនកអាចរកផ្លូវបានទេថ្ងៃចិត្តមកដល់ហើយខ្ញុំក៏បានរងចាំថ្ងៃដែលហាងបង្គាបានបើកខ្ញុំបានបន្ថែមបង្គាដែលមានជាតិប្រៃទៅក្នុងរូបមន្តរបស់ខ្ញុំហើយខ្ចប់វាជាមុនការភ្លក់រសជាតិក៏ត្រូវបានរៀបចំផងដែរចាងយ៉ាងបាននាំមិត្តរួមថ្នាក់របស់គាត់មកមាត់ទ្វារហាងខ្ញុំដើម្បីចំអប់មីងចេញមិនមែនខ្ញុំសាច់ដាក់អ្នកទេអ្នកត្រូវដាក់តូបតូចមួយទល់មុខខ្ញុំដែលជាតូបលក់ត្រីគ្រាដំបងគេតើអ្នកមិនខ្មាស់អៀនទេហាចាងយ៉ាងអ្នកត្រូវដាក់វានៅតាមផ្លូវវាល្អជាងមិនចាំបាច់ជួលផ្នែកខាងមុខទេមានតែជាមួយផ្នែកខាងមុខប៉ុណ្ណោះដែលយើងអាចធានាបាននូវគុណភាពនិងការទុកចិត្តពីផលិតផលរបស់គាត់វាមិនរក្សាទុកទេខ្ញុំដឹងថាចាងយ៉ាងគឺខ្លាចជំនាញរបស់ខ្ញុំបើមិនដូច្នោះទេខ្ញុំនឹងមិនធ្វើឲ្យមានភាពរអាក់រអួលបែបនេះទេវាជាការល្អប្រសើរជាងមុនក្នុងការទទួលយកវាដោយផ្ទាល់ហើយឲ្យគាត់បន្ធូរបន្ថយការប្រុងប្រយ័ត្នរបស់គាត់ហើយនេះមិនមែនជាលើកទី1ទេដែលខ្ញុំធ្វើជំនួញនៅទីក្រុងធំមួយវាល្អប្រសើរប្រសិនបើចាងអាចបង្រៀនអ្នកពីរឿងមួយឬពីរចាងយ៉ាងគ្រាន់តែចង់មកហើយព្យាយាមប្រសិនបើបង្គាដែលមានរោមរបស់ខ្ញុំល្អជាងគាត់ខ្លាចថាខ្ញុំនឹងនៅពីក្រោយនោះមិនល្អទេបាទអ្នកមិនចង់រើវាដើម្បីលួចអាជីវកម្មរបស់ខ្ញុំទេមែនទេអ្នកឈួតលោកចាងតើអ្នកអាចធ្លាក់រសជាតិខុសគ្នាបានទេនោះគឺតើអ្នកឃ្លាននឹងរូបមន្តនោះទេវាមិនមានអ្វីប្លែកទេលើកលែងតែមនុស្សខ្វាក់លីមីងឆេងអ្នកបានបញ្ចប់ហើយអូជាទីស្រឡាញ់មនុស្សក្លាហានក្នុងការរករកល្អសូមត្រឡប់ក្រោយកុំពន្យាពេលឲ្យគាត់រកស៊ីគាត់ពិតជាមិនអាចភ្លក់វាបានទេបង្គារបស់ខ្ញុំមិនថាធំឬតូចទេគុណភាពសាច់គឺល្អជាងស្មៅដែលមានស្មៅ10ដងហើយខ្ញុំពិតជាមានដៃក្រាស់លើរសជាតិរបស់ខ្ញុំបន្ទាប់ពីយប់នេះខ្ញុំហ៊ាននឹងយកឈ្មោះបង្គាដែលមានហត្ថលេខាត្រឡប់មកវិញ